អអត់ទេ ខឹងក៏ចេះរាំក៏ចេះហេតុតែខ្លួនឯងជាកូនបង អត់ទេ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 អូអូនដឹងថាអត់ទេដែរមិនអូនចូលចិត្តលេងយកអូអូអូមកចឹងអូយ អីឌីងណៃឌីងណៃអឌីងណៃឌីងណៃឌីងណៃអឌីងណៃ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 ទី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  ពេលដែលស្លៀកខោទឹកនោមដោះអាវចឹងទៅខ្ជូតម្យ៉ាងដែរតាកូនក្មេងញបងប្អូនមិនសូវមានសាច់ដូចពីតូចទេប៉ុន្តែគួរឲ្យស្រឡាញ់ខ្លាំង កលៀតទៀតអត់តែបន្លោះកលៀតចឹងចូលចិត្តហ្មងណាយេយេ ចូលចិត្តពមៀលរកកន្លែងរឹងណាស់ឲ្យតែមានអីសងខាងនៅជុំវិញគាត់ក៏ទៅហើយក្មេង11ខែអីចេះខ្លាចឈឺដែរហ្នឹងអញ្ចឹងបានគេហៅថាកូនក្មេងមែននិយាយទៅឲ្យនៅមកកន្លែងគឺអត់ចេះសោះ អញ្ចឹងប៉ាអូនមែនទេតែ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 ចេះរកអូយជឿងខ្លួនឯងរកខ្លួនឯងអានលើតបានទេតែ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 មកទៅលើមកតែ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 គុតអូយកន្តែយកមកជង្គង់តែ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 អូយសុំអង្គុយស្ងៀមមិនផ្លែនមើលអានសុំមួយនាទីក៏បានដែរតាតែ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 កឹកយ៉ានើយ អត់ទ្រាំវាយបានដែរបើទង្វើបែបបែបហ្នឹងនេះចេះឲ្យដបទឹកដោះគោហៃប៊ីធន់នឹងការបោកប្រាស់របស់អូនបើឆ្អែតពេលណាដឹងតែបោះដបចោលពេលហ្នឹងដបហៃប៊ីមិនមែនធន់តការធ្លាក់អីបងប្អូនសូម្បីតែកម្ដៅ200អង្សាសេក៏ធន់ដែរព្រោះអីជាប្រភេទដប PPSU រៀងរើ collection គេស្អាតទាន់សម័យខ្លាំងមែនតែនមានជាប្រភេទដបថ្មផងដែរដោយសារតាម៉ាក់ម៉ាក់ការ៉េខ្លះគាត់គិតពីសុខភាពកូនគាត់ខ្លាំងហើយនេះគ្រាន់តែសាច់ចេញដើរក្រៅឯណាបងប្អូនមានតាំងក្រដាសស្ងួតក្រដាសសើមដបដោះគោអូនខ្វះអត់បានជាមួយនឹងខោទឹកនោមអូននឹងហ្មងព្រោះថានៅកូរ៉េបងប្អូនទៅមកទូទូចអីអត់មានលក់ទេប៉ះពេលចំយប់ជ្រៅផងអូននំដាក់ខោហើយបើអត់មានណចេញទៅក្រៅតើតាវ៉ាន់អូននេះអានបានមកកាបូបនឹងបានម៉ែនេះសនុកចិត្តថ្ងៃនេះខ្យល់ខ្លាំងសក់កូនហើយសក់ប៉ាបាសដូចគ្នានៅផ្លូវវែងឆ្ងាយទៀតហើយប៉ានេះអស់កម្លាំងចង់បាសជើងឯហ្នឹងមុខអត់ស្រស់ទេដោយសារតែខ្យល់បក់មកខ្លាំងពេកព្រោះអូនដកដង្ហើមអត់រួច 나 아빠랑 있는 거야? 엄마는 왜 둘이서만 하는 거야? ដល់ពេលឆ្ងាយទៀត ដឹងប្តីខ្ញុំគាត់ថាខ្ញុំមិនអត់បងប្អូនបើខ្ញុំចូលចិត្តសមុទ្រអញ្ចឹងមិនបានអត់ដាក់ឈ្មោះកូនថាសមុទ្រទៅអត់យល់គាត់ថាគាត់គិតអីមនុស្សចូលចិត្តសមុទ្រទៅឲ្យដាក់ឈ្មោះកូនថាសមុទ្រនេះខ្ញុំមិនថាសមុទ្រឬក៏ធម្មជាតិព្រៃភ្នំអីបងប្អូនគឺចូលចិត្តទាំងអស់ហើយចូលចិត្តកន្លែងណាវាលវាលដែលស្លាស់ភ្នែកស្លាស់ខួរក្បាលនៅទីក្រុងអ៊ូអលវឡច្រើនក៏ខ្ញុំអត់សូវចូលចិត្តដែរខ្ញុំចូលចិត្តបែបអញ្ចេះអញ្ចេះប៉ុន្តែគ្រាន់ថាប្តីខ្ញុំក៏នៅឆ្ងាយពីការងារគាត់ពេកអញ្ចឹងហើយគាត់មិនអាចមកនៅអញ្ចឹងបានទេខ្ញុំចង់រើផ្ទះមកនៅចិត្តនឹងខ្លាំងមែនតែនដោយសារតែប្តីខ្ញុំការងារគាត់គឺអត់អាចមកនៅទីនេះបានមិនថានៅកូរ៉េឬក៏នៅស្រុកខ្មែរទេបើយើងនៅជនបទណារៀងធូរថ្លៃជាងហើយទេហោហើយធំធំទៀតពួកអីមនុស្សសម័យឥឡូវចូលចិត្តណាស់ទៅនៅទីក្រុងមានគ្រប់សពខាងក្រោមផ្ទះយើងឲ្យតែចោះមកដឹងសម្បូររបស់ញ៉ាំហើយហើយហាងកៅអៅកន្លែងធ្វើខ្លួនមន្ទីរពេទ្យអីក៏នៅចិត្តចិត្តអញ្ចឹងវាស្រួលអញ្ចឹងណាបងប្អូនបើមកនៅជាយបែបដាច់ស្រយាលអញ្ចេះវាគ្រាន់តែទេសភាពស្អាតប៉ុន្តែគ្រាន់តែពិបាកពេលយើងឈឺថ្កាត់អីអញ្ចឹងសាលារៀនក៏អត់មានឲ្យកូនដែរអញ្ចឹងហើយមិនអាចទេចេញមកដើរលេងក្រៅស្ងាប់អស់កម្លាំងអីណាប្តីខ្ញុំគាត់ថាបើអូននេះអានធំឡើងណាដឹងតែហត់ដែរដោយសារតែម៉ែចូលចិត្តដើរក្រៅមើលមិនឃើញពេលខ្លះកូនបបួលម៉ែចេញក្រៅអីទៅនាំគាត់មកមើលរបស់ប្លែកប្លែកឲ្យហើយមិនថាម៉េចទេក្មេងកូរ៉េពេលដែលចូលសាលារៀនហើយដឹងតែពិបាកដើរលេងហ្មងហើយប៉ះប្តីខ្ញុំការងារថ្ងៃសៅរ៍ថ្ងៃអាទិត្យគាត់រវល់ផងមានតែដើរជាមួយម៉ែនឹងឯងហើយនេះមកផ្ទះវិញឲ្យបងប្អូនមកររើរុះជាមួយនឹងច្រាស់ដ៏ថ្មិញថ្នាំដ៏ថ្មិញគេ collection ប្រអប់ខាងគាត់ស្អាតស្អាតខ្លាំងពេកអូននេះអានទប់ចិត្តអត់បានហើយបើនិយាយពីសរសៃច្រាស់វិញគឺទន់ល្មើយគួរឲ្យចង់ដោះមែនតែនខ្ញុំនៅចិត្តនឹងឯណាបងប្អូនកុំបារម្ភអីអូននេះអានកាន់ច្រាស់ហ្នឹងគឺម៉ែនៅក្បែរកូនក្មេងពេលដែលចាប់ផ្ដើមដោះថ្មិញមកត្រូវតែដោះថ្មិញឲ្យគាត់ឲ្យបងប្អូនកុំឲ្យថ្មិញគាត់ពុកខូចលឿនពេកដោយសារតែឥឡូវគាត់ញ៉ាំបបរបាយផ្លែឈើអីដូចតែមនុស្សធំអញ្ចឹងបាយបាយបងប្អូន។